ឯមកប្រសូតទី4មហាសាលសូត្រនឹងឯងព្រាហ្មណៈមហាសាលម្នាក់នៅសាវត្ថីមានខ្លួនសៅម៉ងមានសម្ពុតដណ្ដប់ក៏សៅម៉ងចូលទៅរកព្រះរាមានុភាលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះរាមានុភាលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏អង្គុយនៅក្នុងទីដ៏សមគួរលុះព្រាហ្មណៈមហាសាលនោះអង្គុយក្នុងទីដ៏សមគួរហើយតើព្រះរាមានុភាទ្រង់ត្រាស់យ៉ាងនេះថាម្នាលព្រាហ្មណ៍អ្នកឯងមានខ្លួនសៅម៉ងមានសម្ពុតដណ្ដប់ក៏សៅម៉ងតើព្រោះហេតុអ្វីព្រាហ្មណ៍ក៏បានក្រាបបង្គំទូលថាបបិទ្ធប្រកោដំដល់ចម្រើនខ្ញុំព្រះអង្គមានកូន4នាក់ក្នុងទីនេះកូននោះសំគំនិតគ្នាជាមួយនឹងប្រពន្ធរបស់កូនហ្នឹងណាហ្នឹងឯងហើយបណ្ដេញខ្ញុំព្រះអង្គចេញពីផ្ទះគឺព្រាហ្មណ៍ហ្នឹងក៏មិនអ្នកក្រទេទាំងគាត់មានទ្រព្យសម្បត្តិ8សែនមិន8កោតអីទេណាមិន80កោតអីទេគឺត្រឹមតែ80ម៉ឺនទេប៉ុណា80ម៉ឺនកហបណាប៉ុណ្ណឹងក៏ច្រើនដែរណាគិតជាមាសវិញរាប់គីឡូប៉ុណាហើយមានកូនប្រុស4នាក់រៀបចំការប្រពន្ធឲ្យមួយអស់មួយសែនប៉ុណ្ណាការប្រពន្ធមួយអស់មួយសែនហ្នឹងហើយអស់4សែនហ្នឹងណាហើយស្រាប់តែព្រាហ្មណីហ្នឹងបាត់បង់ជីវិតទៅណាហើយកូនគេគិតគ្នាណែបើម៉ែស្លាប់ទៅតិចឪយកពន្ធទៀតណែយកពន្ធទៀតមានកូនមកយើងខានបានអាពាក់កដាលទៀតណោះយើងបានពាក់កដាលចែកគ្នា4នាក់ឪនៅពាក់កដាលទៀតណាហ្នឹងហើយអញ្ចឹងយើងត្រូវទៅបំរើគាត់ប្រតិបត្តិគាត់ពេលគាត់ពងឲ្យសរានថ្ងៃហ្នឹងនាំនេះទៅចោមរោមគក់ច្បាច់បក់អីអីចឹងទៅគាត់ភាកឡើងអីស្អីចេះផ្លែកូនអញនឹងកូនបកើតកូនប្រសាទៅលួងលោមគាត់អឺម៉ែគាត់ចែកឋានទៅនៅឪគឺថាឪកំប្រួយអីកូនមកប្រតិបត្តិគោរពបម្រើឪកុំលំបាកកុំបាក់ទុកដាក់ទ្រពអីឪឲ្យកូនទាំងអស់មកកូនណាចែកគ្នាមើលថែឪមួយកុំទៅព្រួយអីហ្នឹងឯងរស់នៅយ៉ាងស្រួលទៅឪហ្នឹងឯងថាឪចង់ទៅបួសក៏បានដែរកុំទៅយកពន្ធទៀតអាហ្នឹងសត្វតែល្បិចចង់បានទ្រពហ្នឹងឯងហើយឪហ្នឹងសบายចិត្តមកពេលហ្នឹងរំភើបមិនបានគិតអីច្រើនជឿកូនចែកឲ្យអស់អាលីងទៅទុកតែសពតឆ្លៀកនឹងទៅដប់ទុកតែប៉ុណ្្នឹងឯងកូនឯងណាចែកនេះទៅហ្នឹងឯងក្រំតែចែកអស់ចាប់ផ្ដើមពីថ្ងៃទី3ទៅប្រពន្ធកូនបងកូនប្រុសបងឯងឯងចែកត្រប់ដូចគ្នាតើហ្នឹងឯងមានកូនដែរខ្ញុំនេះណាបងប្អូនមានដែរតើយាយហើយមុនហ្មងគាត់ខឹងគាត់ជេរកូនប្រសាគាត់ដែរថាអីអីទៅអីនោះជេរទៅអអឲ្យគាត់ខឹងហ្នឹងឲ្យគាត់ទៅហ្នឹងគ
គណៈក្រាន់តែចាំបាយទឹកគាត់នឹងអត់បានទេចឹងលោភៈក្នុងមនុស្សមើលមើលហើយគឺអ្នកមានគុណចែកទ្រព្យសម្បត្តិឲ្យទៀតមិនអ្នកអតីណាចាំមិនបានណានឹងឯងរឿងហ្នឹងគឺយើងត្រូវយល់ទៀតសភាពនៃចិត្តជាបរិមត្តទៅទៅយល់ណាញាតិញោមថាចេះតែមានណាណអាហ្នឹងវាចឹងចេះតែមានចឹងពីព្រោះវាមានហេតុក្នុងមនុស្សរឿងមនុស្សជាមួយនឹងទ្រព្យសម្បត្តិលៀបយុសអីនេះគឺចឹងឯងចឹងកុំខ្នន់ខ្នាញ់កុំខឹងកុំស្អប់កុំនន្ទាអីសង្វេគណិតឲ្យខំប្រឹងប្រែងខ្លួនឯងកិលេសក្នុងចិត្តសន្តានយើងដែលនៅមាននឹងខំលះចឹងទៅដោយអភ័យរាជកុមារសង្វេគកិលេសបាតជាតិសតោទៅបួសទៅចោតកៈសិទ្ធិអីអីនឹងសង្វេគកិលេសពរាជាឲ្យក៏ទៅបួសទៅដើម្បីលះបង់កិលេសក្នុងចិត្តសន្តាននឹងឯងកុំទៅខឹងទៅស្អប់អ្នកណាពីព្រោះគ្មានអ្នកណាទៅធ្វើកិលេសឲ្យខ្លួនឯងទេអានឹងជារោគជាអ្នករងគ្រោះទេជាអារម្មណ៍ដែលនាំឲ្យអាណិតអសូរគ្នាទេតែពេលយើងខឹងទៅចេះតែវាអត់អាណិតទៅកើតនោះណាដោយសារតែខឹងនឹងទេហ្នឹងឯងតែពេលដែលវាមិនខឹងអប់រំពិចារណាតាមសមរម្យទៅសត្វលោកសត្វតែគួរឲ្យមានមេត្តាទាំងអស់ព្រោះសត្វតែជាអ្នករងគ្រោះទទួលការវាយដំពីកិលេសហើយនឹងទុកទោសរណកម្មនៃបញ្ចខន្ធហ្នឹងដល់ទៅកូនមួយទៀតក៏ដូចគ្នាចេញទៅកូនមួយទៀតរហូតកូនពៅជាទីស្រឡាញ់ណាស់ហើយអាពៅហ្នឹងក៏អញ្ចឹងទៀតប៉ុណ្ណាអស់យ៉ាងមករហូតដល់ទៅគាត់ធ្វើជាអ្នកបុស្សស្លៀកសពាក់សដើរសូមទានគេហើយបានខ្លះមិនបានខ្លះរួចមកគាត់រាមនៅកន្លែងណាកន្លែងណាអត់ទេអត់សំបែងអស់កម្លាំងហត់អត់មានតាន់បានអីទូទានផងញាក់មកនឹកឃើញនេះលុយសូបកោដំព្រះអង្គមានពភៈស្រស់ស្រាយព្រះអង្គគឺប្រកែក្នុងបដិសន្ធារណាអញ្ចឹងយើងអស់កូនជាទីពឹងទៅរោបកោដំតាបានអីក៏ឃើញពភៈព្រះអង្គសប្បាយចិត្តដែរឃើញណាឧបនិស្ស័យមានណាឧបនិស្ស័យសោតាបត្តផលទាំងព្រៀបហ្នឹងចូលទៅរកព្រះអង្គហ្នឹងមិនមែនតន់ជ្រះថ្លាអីទេទៅនៅស្ងៀមអញ្ចឹងទៅខ្លួនសៅមងអាសពួតឆ្លៀកក៏សៅមងអាទៅដប់ក៏សៅមងដល់ទៅព្រះអង្គសួរទៅក៏ទូលព្រះអង្គរឿងហ្នឹងដល់អញ្ចឹងព្រះអង្គក៏ត្រាស់ថាមនីព្រាមបើដូច្នោះអ្នកចូលរៀននៅគាថាទាំងឡាយនេះហើយសូត្រក្នុងរោងជាទីប្រជុំនៅពេលដែលពួកមហាជនប្រជុំគ្នាផងនៅពេលដែលកូនទាំងឡាយរបស់អ្នកអង្គុយហើយផងគឺថាវាមានការប្រជុំនៃពួកព្រាហ្មណ៍ហើយកូនកូននឹងសិតតែឡើងឋានៈធំធំហើយព្រោះណាស្លៀកពាក់អលង្ការស្អាតបាតទាំងប្តីទៅប្រពន្ធធ្វើមុខហឺហឺក្នុងកន្លែងប្រជុំហ្នឹងព្រោះណានឹងឯងឪដើរសុំទានហេមលហាមងាប់ទៅណាក៏មិនដឹងដែរនឹងឯងដូច្នេះព្រះអង្គទ្រង់ជ្រាបសេចក្តីទាំងអស់ហ្នឹងហើយមានច្បាប់មួយរបស់ពួកព្រាហ្មណ៍ដែលកូនណាមិនចាំម៉ែឪធ្វើរបៀបឲ្យម៉ែឪអរ័តអរេអញ្ចឹងត្រូវមានទោសប្រហារជីវិតពួកព្រាហ្មណ៍នឹងដាក់ទោសអញ្ចឹងហ្មងនេះអញ្ចឹងព្រះអង្គបង្រៀនព្រះគាថានេះហ្នឹងឯងព្រះអង្គត្រាស់ឲ្យព្រាហ្មណ៍នឹងរៀនឆាប់ចេះទៀតទៀតណាឆាប់ចេះហ្នឹងឯងមើលរៀន
ហើយកន្លែងនេះអ្នកប្រែបីដកពីរោះហ្មងចឹងអានទៅគឺថាមានទំនាក់ទំនងពីរោះណាអង្គដែលប្រែហ្នឹងគេថារលូនទៅគេថាកន្លែងខ្លះយើងមើលច្រើនទៅកន្លែងខ្លះដូចថាកម្មកុសបាស្ដាប់អីដែរណាហ្នឹងហើយតែក្នុងសេចក្តីនេះគឺថាមើលមកជាប់ទៅវារស់ហ្មងចឹងគេថាព្រះអង្គបង្រៀនណាខ្ញុំត្រេកអរដោយកូនទាំងឡាយណាដែលកើតហើយផងប្រាថ្នានៅសេចក្តីចម្រើនដល់កូនទាំងឡាយណាផងកូនទាំងនោះបានសំគំនិតគ្នាជាមួយនឹងប្រពន្ធរបស់គេទាំងឡាយហើយគេបណ្ដេញខ្ញុំដូចជាឆ្កែបណ្ដេញជ្រូកកូនទាំងឡាយជាអសប្បុរសលាមកក្រំតែហៅខ្ញុំថាបិតាប្រពន្ធនោះទេប៉ុន្តែកូនទាំងនោះគឺដូចជាអរតឹកដែលមកដោយរូបជាកូនលះបង់នៅខ្ញុំដែលមានអាយុចូលដល់បច្ឆិមវ័យហើយបិតាចាស់របស់បកុលពេលទាំងឡាយតែងដើរសូមទានប្របផ្ទះនៃជនដតីដូចជាសេះចាស់ដែលគេប្រើប្រាស់មិនបានគេនាំចេញចាក់ចំណីឈើជ្រត់របស់ខ្ញុំប្រសើរជាងកូនទាំងឡាយដែលមិនស្ដាប់បង្កប់មិនប្រសើរដូចជាឈើជ្រត់នេះឡើយព្រោះឈើជ្រត់រមែងការពារកោកាចក៏បានការពារឆ្កែកាចក៏បានជ្រត់ទៅខាងមុខក្នុងទីងងឹតក៏បានស្ទួងមើលទឹកជ្រៅរាក់ក៏បានបុគ្គលផ្លត់រអិលគង់ទប់វិញបានដោយអានុភាពនៃឈើជ្រត់ព្រះអង្គបង្រៀនឲ្យព្រាមនឹងកែចាស់ឲ្យកែដាក់ប៉ុណ្្នឹងមកចាំហ្មងយ៉ាងហ្នឹងហើយលំដាប់នោះព្រាមបានរៀននៅគាថាទាំងឡាយនេះក្នុងសំណាក់ព្រះរាមាវភាហើយក៏បានពោលនៅពាក្យទាំងអស់នេះឯងក្នុងទីប្រជុំក្នុងវេលាដែលពួកមហាជនប្រជុំគ្នាក្នុងពេលដែលកូនទាំងឡាយអង្គុយនៅក្នុងទីនោះផងដែរហេអើអញមកធ្វើអីឯងបាក់មុខបាក់មាត់អញអស់ហើយស្រាប់តែព្រាមក៏ថាបបិទ្ធព្រាមជាធំទាំងឡាយខ្ញុំសុំពោលគាថាដូចក្លាហានដែរបានរៀនចេះពីព្រះអង្គទៅណាលើកដៃចូលទៅប្រកាសឲ្យខ្ញុំពោលទេឲ្យខ្ញុំពោលទេព្រាមថាអញ្ចឹងពោលទៅព្រាមបានគាថាពីណាអញ្ចឹងចាប់ដើមពោលហ្មងទៀតហើយពាក្យទាំងអស់នេះគឺរស់ដែរព្រាមទាំងអស់គឺថាអបអសាទរហ្មងទៀតព្រាមនឹងពោលមិនឲ្យខុសមួយម៉ាត់ហ្មងបល័យទៅទាំងអស់ព្រាមទាំងអស់នោះប្រជុំចាប់កូនទាំងអស់នឹងព្រោះមានទោសត្រូវបរាជីវិតហើយស្ដាប់ពាក្យនឹងទៅអាណិតព្រាមនឹងខ្លោចចិត្តមែនទែនអូយនាំគ្នាទៅលុតអង្វរអើយជួយកូនផងអើយហើយកុំឲ្យគេស្លាប់កូនណាកូនបដាច់ញានខែរសាអើយអីអីចឹងទៅអើយនោះទន់ចិត្តភ្លាមណាអ្នកទាំងអស់គ្នាអើយព្រាមអើយគឺថាអាណិតពួកបកលងងខ្លៅទាំងអស់នេះផងអីអីចឹងទៅចឹងទៅក៏សម្លាប់ទៅបានណាមើព្រាមនឹងអញ្ចឹងក៏ដាក់អាជ្ញាហ្មងអ្នកទាំងអស់គ្នាគឺតែប៉ុណ្្នឹងពួកយើងតាមដានហើយណាតែកាលណាធ្វេសប្រហែសជាមួយនឹងឪពុកនឹងគឺថាប្រំទៅណែឯងគំរាមអញ្ចឹងណូចាប់យកស្នែងមកសែងអើទៅហ្មងអញ្ចឹងណាសែងទៅអើនឹងបានជីស្នែងហើយពេលហ្នឹងតែអូយទៅដល់ងូតទឹកណាកូននឹងដោះដៃដោះជើងប្រពន្ធអីអីហ្នឹងត្រូវប្តីថាណាណាអានឹងទាំងអស់គ្នានឹងទៅជួយមើលពុកអីអីចឹងទៅបើមិនមើលទេប្រយ័ត្ន
ខ្ញុំឈប់ឲ្យនៅខ្ញុំបដិញអីអីចឹងណាណាសំឡុតប្រពន្ធដែរហ្នឹងឯងមេនាំអាចពីពួនហ្នឹងហ្នឹងឥឡូវសំឡុតឲ្យពួនជួយមើលឪអញ្ចឹងពួនហ្នឹងក៏ព្រមតាមមើលឪអីអីចឹងទៅព្រាមហ្នឹងតែពីរបីថ្ងៃរៀងដូចធាត់មើលដៃមើលជើងឯងដូចធាត់ហ្នឹងឯងបើប៉ុណ្ណឹងក៏អធិថាប្រាប់ដែរវាជារឿងមួយដែលយើងនឹកផ្សែផ្សំសពគ្រប់ទៅឪទាំងមូលហើយដើរសូមទានគេអត់បាយស្គមហ្នឹងឯងឥឡូវបានបាយទៅឡើងសាច់ឡើងឈាមបានសពុតពីគូនឹកឃើញអីយកសពុតហ្នឹងទៅថ្វាយប្រគោដំហើយចាត់ទុកថាព្រះអង្គនឹងគឺជាកល្យាណមិត្តរបស់យើងហើយយើងបានរស់ដោយសារតែប្រគោដំហ្នឹងហើយអញ្ចឹងយើងទៅបូជាអាចារ្យយកសពុតហ្នឹងទៅទៅដល់ថ្វាយបង្គំព្រះអង្គលើកហ្នឹងថ្វាយបង្គំថ្វាយសពុតព្រះអង្គទ្រង់ទទួលដោយប្រហប្រតិអនុគ្រោះព្រះអត្ថកថាពន្យល់ទៀតកន្លែងដែលព្រះអង្គទទួលដោយអនុគ្រោះហ្នឹងឯងគឺមិនងាយកើតមហាកុសលអីជាមួយនឹងព្រះអង្គទេដូច្នេះព្រះអង្គទទួលដើម្បីឲ្យបុណ្យនឹងឯងសម្រេចសព្វគ្រប់ត្រង់ដែលព្រះអង្គទទួលនឹងចាំទៅក៏រៀបរាប់ដើម្បីអរតនីព្រះអង្គទៅកាន់គេថានឹងហើយបានព្រះអង្គទ្រង់ទទួលនឹងឯងហើយព្រះអង្គក៏ស្អែកឡើងនឹងស្ដេចជាងទៅកាន់ផ្ទះកូនបងកូនបងហ្នឹងក៏រៀបចំទទួលព្រះអង្គអញ្ចឹងទៅថ្ងៃទី2ទៅផ្ទះកូនបន្តបន្តព្រះអង្គយាងទៅអញ្ចឹងហ្នឹងឯងហើយជើញឪពុកមកវាយទៀនដល់ព្រះអង្គថ្ងៃទី3ថ្ងៃទី4សពគ្រប់ទៅក្រោយមកកូនបងហ្នឹងរៀបចំពិធីមង្គលការកូនហ្នឹងឯងមកពគ្រោះមួយឪពុកត្រូវរៀបចំពិធីមង្គលហ្នឹងគឺថាបានព្រាមណាអីដើម្បីមកជាបដិគ្គអកៈណាអីមាននរណាទៀតមានតែសម្លាញ់របស់ឪហ្នឹងហើយគឺប្រកោដំអញ្ចឹងទៅអញ្ចឹងនៅលើឪហ៎រៀបចំបានទៅថ្វាយបង្គំព្រះអង្គទៀតចូលមរតនីព្រះអង្គហើយនឹងទីខុសសង500អង្គទៅណាមកហើយជួបជុំគ្នានៅនឹងផ្ទះកូនបងគេហ្នឹងហើយក៏បានដល់ពេលវេលាថ្វាយបង្គំព្រះអង្គទូលព្រះអង្គថាពួកខ្ញុំព្រះអង្គបានគោរពប្រណិប័តបិតាគឺថាបានបំរើបិតាមិនឲ្យមានការតោះខុសកំស្គងដូចមុនទេអីអីចឹងទៅក្នុងរយៈពេលចាប់តាំងពីបានដឹងខ្លួនមកហ្នឹងហើយព្រះអង្គក៏សរសើរអង្គសរសើរតាមដំណើរដែលអ្នកទាំងអស់គ្នាបានប្រព្រឹត្តល្អហើយនឹងឯងរួចទៅព្រះអង្គក៏ប្រកាសនៅពជាដកទាំងក្នុងនារីជាដកហើយក៏ប្រកាសសច្ចធម៌ទៀតហើយទាំងអស់គ្នានឹងដែលនិយាយតែធំធំមកកូនប្រុសទាំង4កូនប្រសាទាំង4ទាំងព្រាមជាឪពុកនឹងឯងចឹងសម្រាប់សោតាបត្តិផលទៅនៅក្នុងផ្ទះហ្នឹងនឹងឯងដោយសារការដែលបានសែកគប់ជាមួយគ្នានឹងព្រះដ៏មានពភានឹងឯងចឹងព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកហើយមើលមានដៃស្គាល់រសជាតិសោតាបត្តិផលអីនឹងឯណាអ្នកទាំងអស់នឹងនោះសឹងតែថាចោលឪពុកចោលម៉ែចោលឪហើយស្រាប់តែថាឥឡូវនឹងបានមកឃើញសច្ចធัวទៀតជ្រះថ្លាក្នុងពុទ្ធមិនញាប់ញួរជ្រះថ្លាក្នុងពធัวជ្រះថ្លាក្នុងប្រសង់មិនញាប់ញួរហើយមានសិលជាប់លប់មកតំនេះនឹងឯងអញ្ចឹងបានថាកល្យាណមិត្តនឹងសំខាន់ណាស់ព្រៀបនឹងគឺថាស្រឡាញ់ព្រះអង្គស្រឡាញ់
ឡើងដោយសារថាព្រះអង្គបានជួយឲ្យកូននឹងបានមកជាកូនល្អវាអរថែមអញ្ចឹងទៀតណាមើលខឹងក៏ខឹងហើយអីក៏ហើយដល់តែកូននឹងសុំទោសអីបានមកល្អវិញទៅវាសប្បាយចិត្តថែមហ្នឹងបានកូនត្រឡប់មកល្អវិញហ្នឹងណាបងអូអរណាស់អរណាស់ហ្នឹងឯងដល់អញ្ចឹងទៅគឺថាស្រឡាញ់ព្រះអង្គមែនទែនធ្វើពិធីមង្គលក៏ធម្មតាពីមុនពីមុនទៅរស់ពួកព្រាមឥឡូវគឺថាទៅរស់ព្រះអង្គពិខុសង្ឃមកហ្មងអញ្ចឹងអញ្ចឹងបានថាយើងមានកល្យាណមិត្តដោយពេលដែលយើងមានទុក្ខលំបាកអីអីហ្នឹងយើងស្គាល់កល្យាណមិត្តដែលមិនបោះបង់យើងចោលអាពេលយើងសម្បូរសบายរីករាយមានបានអីអាហ្នឹងមិនតាន់ប្រកបវិជ្ជាទេយើងលំបាកដឹងតែក្នុងមនុស្សកាលវាអែបអបជាងកាលត្រូវការអីអីចឹងទៅទេតែណែដល់ពេលយើងទុក្ខយើងលំបាកនេះយើងបានយល់ពីសភាពនៃជីវិតផងយើងបាននៅកល្យាណមិត្តផងហើយកល្យាណមិត្តហ្នឹងគឺថានាំមកក្នុងផ្លូវពធហ្នឹងឯងទីផុតធ្វើឲ្យយើងយល់ព្រោះយើងមានពិសោធន៍នៅពេលដែលយើងមានសេចក្តីទុក្ខលំបាកហ្នឹងគឺថាមានកល្យាណមិត្តនាំឲ្យយើងមករកពធដូច្នេះយើងត្រូវចេះជួយអ្នកដទៃដែលមានសេចក្តីទុក្ខព្រោះកម្លាំងចិត្តសំខាន់ណាស់ជាអាវុធមួយសម្រាប់ធ្វើឲ្យមនុស្សសូម្បីក្រីក្រលំបាកក៏មានទឹកចិត្តនឹងរស់សូម្បីមានសេចក្តីទុកយ៉ាងណាក៏តស៊ូរហូតដល់ទៅកន្លងផុតពីសេចក្តីទុកនឹងបានព្រោះតែកម្លាំងចិត្តជាអាវុធសំខាន់ប៉ុណ្ណាសំខាន់ណាស់ណាកម្លាំងចិត្តនេះណាដូច្នេះការដែលយើងចេះឲ្យកម្លាំងចិត្តដល់អ្នកដទៃតាមពិតអត់មានអស់លុយអស់កាក់អីផងនឹងឯងរឿងកម្លាំងចិត្តខ្លះអត់តាកទួងនឹងលុយកាក់ទេខ្លះក៏តាមរយៈនៃការជួយទ្រព្យសម្បត្តិអីចឹងទៅខ្លះតាមពាក្យសម្ដីខ្លះកិច្ចការងារជាប្រយោជន៍នឹងឯងដែលមានបញ្ញាយល់ដឹងទៅនិយាយបញ្ញាទៅយល់អីចឹងទៅហើយក៏តម្កល់ខ្លួនដោយតែសមាមត្តតាអីអីហ្នឹងក្នុងសង្កហវត្ថុហ្នឹងចឹងនឹងឯងជាប់ជាឯកតតគៈណាណែសអត្តកៈអលវកៈឧបាសកព្រះអង្គតែងតាំងជាឯកតតគៈនឹងដើម្បីជាអង្គគំរូដល់ឧបាសកទាំងឡាយទៀតព្រោះណាអង្គគំរូចិត្តកហបដីហើយនឹងហត្តកៈអលវកៈឧបាសកបើណាចង់ប្រាថ្នាអីឧបាសកនឹងប្រាថ្នាដូចជាឧបាសកទាំងពីរនឹងទៅហើយឧបាសិកាវិញចង់ប្រាថ្នាអីប្រាថ្នាអីប្រាថ្នាឲ្យដូចជានន្នមេបាវេលកណ្ឌកីហើយនឹងឧបាសិកាក៏ចុត្តរាទៅនឹងឯងអានឹងរឿងបាសកបាសិកានៅក្នុងអង្គត្រង្កាយទុក្ខនិបាតព្រះអង្គឲ្យប្រាថ្នាប្រាថ្នាអញ្ចឹងព្រោះយកអ្នកទាំងអស់នឹងឯងជាអង្គគំរូចឹងគណានឹងឯងអញ្ចឹងគឺថាការដែលយើងជួយឲ្យអ្នកដទៃមានកម្លាំងចិត្តកម្លាំងចិត្តសំខាន់ណាស់សម្រាប់ជីវិតគណាអត់កម្លាំងចិត្តអាចស្លាប់បានណាអាចធ្វើអត្តឃាតមើលដូច្នេះយើងគិតនិយាយពីរឿងដែលយើងឲ្យកម្លាំងចិត្តវិញជាការងារក្នុងការឲ្យគ្រាន់តែថាឲ្យយើងរៀនអប់រំឲ្យចេះឲ្យកម្លាំងចិត្តអ្នកដទៃក្នុងកម្លាំងចិត្តដែលប្រព្រឹត្តអ្វីៗដែលល្អឲ្យសមទៅជាកល្យាណមិត្តនឹងចឹងទៅអាហ្នឹងដែលយើងធ្លាប់ពិសោធន៍មកទទួលក្តីទុក្ខក្តីលំបាកនឹងមកយើងបានកម្លាំងចិត្តពីកល្យាណមិត្តណាអញ្ចឹងយើងរៀនធ្វើជាកល្យាណមិត្តដល់អ្នកដតៃចឹងទៅចឹងយើងដឹងខ្លួនយើងស្រាប់ហើយយើងធ្លាប់ក្រយើងធ្លាប់លំបាកយើងធ្លាប់ទុក្ខនឹងយ៉ាងណាគឺថាយើងដឹងសុខទុក្ខយើងក៏ប្រព្រឹត្តជាកល្យាណមិត្តដល់អ្នកដតៃគឺថាល្អណាស់
ីវិតមានតម្លៃចឹងនៅក្នុងការដែលយើងពេញអភិនិហាបំបារមីដើម្បីរួចផុតចាក់ទុកទាំងពួងទាំងសូមអនុមោទនីទុក្ខបត្តាចៈនិនទុក្ខាភេយាមបន្តាចៈនិបភយាសោកកម្មបន្តាចៈនិសោកាហោនតសัพពេបេបានិណោទុក្ខសធុ